មានដំណឹងល្អមួយសម្រាប់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នាបើសិនជាអ្នកណាអត់ទាន់ដឹងទេកាលពីយប់មិញហ្នឹងគឺផេកផ្លូវការរបស់សម្ដេចតេជោហ៊ុនសែនគឺសម្ដេចពុកយើងហ្នឹងឯងអ្នកទាំងអស់គ្នាគឺគាត់បានផុសថាគាត់បានសម្រេចចិត្តដកគម្រោង CLV ហើយគាត់បានទៅសេយ៉ាងច្បាស់ច្បាស់ថាអញ្ចឹងខ្ញុំក្នុងនាមជាប្រធានគណៈបកប្រជាជនកម្ពុជាបានពិភាក្សាគ្នាជាមួយនឹងនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងថ្នាក់ដឹកនាំមួយចំនួនផ្សេងទៀតហើយយើងបានសម្រេចចិត្តថាកម្ពុជាបានបញ្ចប់ការចូលរួមតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាម CLV និង DTA ចាប់ពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024នេះតទៅហើយរាជរដ្ឋាភិបាលកម្ពុជាក៏បានជួលដំណឹងជាផ្លូវការទៅប្រទេសវៀតណាមនិងប្រទេសឡាវរួចហើយដែរខ្ញុំបើឃើញចឹងមកមានអារម្មណ៍ថាសប្បាយចិត្តមែនទែនព្រោះវាគឺជាការសម្រេចចិត្តមួយដ៏អស្ចារ្យមែនទែនរបស់សម្ដេចពុកណាទាំងអស់គ្នាអូចឹងនិយាយថាមិនថាខ្ញុំមិនថាទាំងបងប្អូនប្រជាជនទាំងអស់គ្នាទេពេលដែលឮដំណឹងហ្នឹងហើយគឺសប្បាយចិត្តទាំងអស់គ្នាតែម្ដងនេះជាព័ត៌មានមួយដែលចែកជូនបងប្អូនទាំងអស់គ្នាឲ្យសប្បាយចិត្តដូចខ្ញុំដែរព្រោះខ្ញុំគ្រាន់តែឃើញខ្ញុំរំភើបបាត់ឯងចោះតំទ្រាំទៅបងប្អូនដែលអ្នកគាត់អត់ទាន់ដឹងណាដល់ពេលគាត់ដឹងព័ត៌មានហ្នឹងចង់និយាយថាគាត់សប្បាយចិត្តប៉ុណ្ណាចឹងចឹងហើយគម្រោង CLV ត្រូវបានបញ្ចប់នៅថ្ងៃទី20ខែកញ្ញាឆ្នាំ2024នេះតទៅអ្នកទាំងអស់គ្នាអត់មានគម្រោង CLV ណាទៀតទេគឺសម្ដេចពុកគាត់បានដកគម្រោងហ្នឹងចេញហើយ